បាទលោកល្ឫសីថ្ងៃទី3មិថុនាឥឡូវយើងចាប់អារម្មណ៍រឿងរាវការប្រគួតកីឡាបាល់ទាត់ពានរង្វាន់សម្ដេចអគ្គមហាសេនាបតីតីជោនសែនបាទមិនសូវមិនចាប់ផ្ដើមការប្រគួតហើយមានពីរប្រគួតបាទនៅក្នុងនោះគឺកម្ពូតហើយនៅព្រះសីហនុបានត្រឹមតែស្មើគ្នាមួយទល់នឹងមួយចំណែកខេត្តកែបចាញ់ខេត្តកំពង់ស្ពឺលទ្ធផលមួយទល់នឹងពីរថ្ងៃទី29នេះក៏មានការប្រគួតច្រើនប្រគួតទៀតដែរបាទនៅក្នុងពោះផ្សេងហើយក្រោយចប់ការប្រគួតគ្រូបង្វឹកខេត្តកំពតក៏ដូចជាខេត្តព្រះសីហនុបានបញ្ជាក់ថា ក្រុមរបស់ខ្លួននៅមានចំណុចខ្វះខាតជាច្រើនតែពេញចិត្តជាមួយនឹងផលិតផលស្មើគ្នានៅពេលនេះការប្រកួតបាល់ទាត់ពីរវាន់សំណាក់យុទ្ធហ៊ុនសែនលើកទី17ថ្នាក់ខេត្តបានចាប់ផ្តើមដំណើរការនៅថ្ងៃអង្គារមិញនេះដែលមានការផ្សាយផ្ទាល់ពី BTV ផងដែរ ក្រមមជ្ឈមណ្ឌលខេត្តកំពតបានបើកទ្វារស្វាគមន៍ក្រុមភ្នียวខេត្តព្រះសេះអនុនៅទីលានបាល់ទាត់ដំរងទឹស្វិទ្យាល័យពិរិទ្ធសំភារខេត្តកំពតដោយក្រមមជ្ឈមណ្ឌលបានបើកការណោមមុខនៅនីតិទី11ដោយបាល់ free kick យ៉ាងល្អរបស់អតីតកីឡាករដែលធ្លាប់ប្រកបអាជីពជាមួយក្លឹបបាល់ទាត់ជាច្រើននៅលីកកំពូលកម្ពុជាប្រជិនរតនាយ៉ាងណាក្តីភាពស្បៃរិយរីរបស់ក្រមកំពតមានត្រឹមនីតិទី39បន្ទော်ពីក្រុមភ្នียวព្រះសេះអនុតាមស្មារតីបានសម្ដែងដោយកីឡាករសុនផាត់សាន់ kait ប្រសិះហើយនោះគាត់តែមានឱកាសនាំមកការប្រកួតនៅចុងវគ្គទី1ទៅហើយតែកីឡាករព្រំវិសាលទាត់បាល់ពីណៃ11ម៉ែត្រមិនបានសម្រេចសង្គ្រោះបានដោយអ្នកចាំទីកម្ពុជាលីរ៉ាហ្វាត់លទ្ធផល1ទល់នឹង1ពីវគ្គទី1នេះ ក៏បានរិះរោតដល់ចប់ការប្រគួតគណៈគ្រូបងវិស្វកម្មរបស់ក្រមកម្ពុជាលោកអ៊ុនរដ្ឋាភិបាលលើកឡើងថាលោកពេញចិត្តចំពោះលទ្ធផលនេះគណៈដឹកក្រុមរបស់លោករៀបចំពុំបានល្អធ្វើឲ្យមានចំណុចខ្វះខាតច្រើនលទ្ធផលមួយស្មើយើងបានមួយពុតនេះខ្ញុំទទួលយកគឺដោយសារក្រមយើងអាចបានអតតនបានរៀបចំបានល្អគឺយើងអាចបើយើងគិតទៅយើងអាចរៀបចំបានតែ60ទៅ70%ទេការឡើងរបស់យើងថ្ងៃនេះ គឺយើងធ្វើបានល្អយើងធ្វើបានក្រមគូប្រកួតខាងក្រុងប៉េសនុគេគេល្អគេលេងបាល់វិញចាញ់ទៅស្លាប់ទៅគេលេងល្អហើយចំពោះក្រុមខ្ញុំគឺយើងបានរៀបចំបាន80%នៃការប្រយុទ្ធហើយការពៀមរបស់យើងក៏ល្អដែរអត់ទៅមានអីទៅប្របាកទេប្រកួតបន្ទាប់នេះយើងនឹងបញ្ញាយើងនឹងរៀបចំឲ្យបានល្អជាងនេះឲ្យបាន100% បូកការនេះយើងយើងនិយាយចាស់ដល់ទៅការរៀបចំនេះគឺយើងទទួលស្គាល់ការរៀបចំរបស់យើងគឺអត់បានល្អក៏តែយើងអាចទទួលបានលទ្ធផលមួយខ្មៅឬក៏មួយបន្ទុកនេះគឺយើងទទួលយកបាទស្រីនាងគ្រានឹងក្រុមវិស្វកម្មពតដែរលោកគង្គវិជការគ្រូបងវិស្វកម្មក្រមបាទតខេត្តព្រះសិះហនុលើកឡើងថាអ្វីបើមានការខ្វះខាតច្រើនតែលទ្ធផលសមនឹងទទួលយកហើយលោកនឹងកែប្រែចំណុចខ្វះខាតនេះនៅប្រកួតបន្តបន្តទៀត យើងឃើញថាក្រមនឹងពីគាត់ធ្វើបានល្អទាំងដូចគ្នាទាំងបច្ចេកទេសហើយនឹងការលើកអស្ចារ្យគ្នាព្រះផ្លែបើយើងនិយាយភាសាបច្ចេកទេសក្បត់តោះតែយើងនៅមានចំណុចខ្វះខាតច្រើនសម្រាប់ក្រមយើងបាត់សម្រាប់យុទ្ធសាស្ត្រនិងចំណុចខ្វះខាតសម្រាប់ក្រមយើងយើងបានបញ្ជាក់ទៅក្លាកករយើងឲ្យឲ្យគាត់ធ្វើប៉ុន្តែយុទ្ធសាស្ត្រក្លាកករគាត់នៅមានកម្រិតមាននៅចំណុចខ្វះខាតគាត់រដាច់ចងចាំនឹងធ្វើបានដូចຈັດយើងមិនអស់ទេតែគាត់បានធ្វើបានច្រើនចាក់ធ្វើបានល្អច្រើន សូមវាប្រកួតបន្ទាប់ទៀតយើងឃើញថានៅពេលប្រកួតនេះយើងឃើញរយកោះខាត់យើងនឹងយកចំនួនទាំងអស់ហ្នឹងទៅវឹកហាត់នឹងទៅអព្ភិវត្ត tham ទៀតសូមបញ្ជាក់ថាលទ្ធផលមួយគូទៀតនៅក្នុងពូល A នេះដែរការប្រកួតកាលពីម្សិលមិញក្រុមម្ចាស់ផ្ទះខាត់កែបចាញ់ក្រុមភ្នៅមន្ទីរអបរំយុវជននៅខេត្តខាត់កំពង់ស្ពឺក្នុងលទ្ធផល1ទល់នឹង2ប្រកួតបន្ទាប់ក្នុងពូល A នេះនឹងធ្វើឡើងនៅថ្ងៃទី25ខែមេសាដោយខេត្តកំពង់ស្ពឺទទួលខេត្តកម្ពូតគណៈភ្នំពេញ Galaxy ត្រូវជួបខេត្តកែប